ទូលព្រះបង្គំសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសុមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបថ្វាយបង្គំសម្ដេចគ្រប់ព្រះអង្គព្រះរាជាគណៈព្រះមេគុណព្រះវិន័យធរព្រះអនុគុណមន្ត្រីសង្ឃថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គក្នុងដែនដីនៃសកលកម្ពុជារដ្ឋសូមក្រាបថ្វាយបង្គំព្រះចៅអធិការវត្តសារវ័នដៃជោក្រាបថ្វាយបង្គំព្រះគ្រូសោតស្ដាំព្រះគ្រូសោតឆ្វេងព្រះមន្ត្រីសង្ឃការកៈសង្ឃព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលគង់នៅក្នុងវត្តសារវ័នដៃជោនៅក្នុងថ្ងៃនេះទូលព្រះបង្គំខ្ញុំប្រកាសណាបានមកដល់ឧបឋានសាលាបុណ្យនៅក្នុងវត្តសារវ័នដៃជោក្នុងថ្ងៃប្រកបដោយអនុរាធនៈខត្តរិកអធិកអធមអំបញ្ញមិញមានមេឃខ្មៅងឹតដាស់សង្ឃឹមថាប្រហែលជាភ្លៀងលិចផ្លូវប៉ុន្តែដូចជាមានបារមីរាសីម្ចាស់បុណ្យខ្ពង់ខ្ពស់ក៏បកផាយផាត់កស័ព្ទស្រឡះទៅវិញបាត់អស់ទៅសុភមសតុចតុវរៈមង្គលាជាយាទរេជព្រះសករាជព្រះសាសនាកន្លងរំលងទៅហើយ2558ឆ្នាំខាត់ថាត់ចូលមកក្នុងពុទ្ធសករាជ2559គឺថ្ងៃប្រហោះ400ខែភទ្របទឆ្នាំមមែគឺថ្ងៃទី1ខែតុលាឆ្នាំ2015មានកម្មវិធីមួយដ៏ឱឡារិកកក្រឹកកក្រែងឮសូរសំឡេងយុខោសនៈស័ព្ទបំផ្លោងសំឡេងពុះទ្រូងមេឃជ្រែកសមុទ្រខ្យល់ផ្សាយគ្របដណ្ដប់ក្នុងដែនដីនាវត្តសារវ័នដៃជូគឺកម្មវិធីបុណ្យកាន់បិណ្ឌវេនទី5ដែលផ្ដួចផ្ដើមឡើងដោយព្រះមហាផតបាឡោផនសុភៈជាព្រះគ្រូមេកុដលេខ23វត្តសារវ័នដៃជូកុដលេខដោយអាត្មាដែរព្រះមហាឧត្តមបញ្ញោសឿងពិសិដ្ឋព្រមទាំងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់នៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តរួមនឹងបងប្អូនញាតិមិត្តភ័ក្តិម្រះក្លើភូមិផងរបងជាមួយយ៉ាងច្រើនផ្ដួចផ្ដើមបង្កបង្កើតជាកម្មវិធីបុណ្យនេះទៅតាមទំនៀមទម្លាប់នៃអ្នកកាន់ព្រះពុទ្ធសាសនាហើយក៏មានរបៀបនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តចប់សពគ្រប់ក៏ត្រូវនិមន្តធម្មកថាទេសនាអាត្មាភាពបានមកដល់ទីនេះក៏សូមខន្តីប្រណីអភ័យទោសជាកិច្ចចាប់ផ្ដើមសូមប្រគេនពុទ្ធពរចម្រើនពរទាំង4ប្រការអាយុក៏សូមប្រគុណជាអង្គម្ចាស់ញោមញាតមានប្រជជនមាទីខាយុវែងយឺនយូរជាងរយព្រះវស្សាវណ្ណៈសម្បុរកាយារលឺប្រលងភ្លឺព្រិចដូចពេជ្ររស្មីព្រួងសមោចវាតោងរមៀលធ្លាក់សុខៈសុខទាំងផ្លូវកាយសប្បាយទាំងផ្លូវចិត្តឥតមានទុក្ខសោករោគវិបត្តិជាប់ជំពាក់សម្បត្តិធនធានមានច្រើនអនកតស័ព្ទយុស័កល្បីរុងរឿងពលៈសូមឲ្យមានកម្លាំងខ្លាំងប្រៀបដូចជាតម្រៃសាខ្លាំងទាំងយាយខ្លាំងទាំងតាខ្លាំងទាំងអាចារ្យខ្លាំងទាំងដូនជីខ្លាំងទាំងផ្លូវកាយខ្លាំងទាំងផ្លូវប្រាជ្ញានិមន្តអញ្ជើញទៅកាន់ទីណាចេះតែសុខចម្រុងចម្រើនរហូតតរៀងទៅវត្តឋានតុពរទាំង4ប្រការនេះសូមចម្រុងចម្រើនកើតមានដល់ព្រះគុណជាអង្គម្ចាស់គ្រប់ព្រះអង្គ និងចម្រើនកើតមានដល់ញោមញាតជាពុទ្ធបរិស័ទទាំងអស់ចាប់តាំងពីពេលនេះតរៀងទៅ។ ហើយខ្ញុំប្រកាសណាអាត្មាភាពនឹងត្រូវនេតិជាធម្មកថាកាចាតាមការអរតនីនិមន្តរបស់បដិជាប្រគុណ តាមពិតទៅដោយសារលោកនិមន្តហើយចេះតែទទួលតាមពាក្យចង់បានរបស់លោក ប៉ុន្តែអាត្មានឹងមិនមែនជាធម្មកថាអីទេ រៀនសូត្រចេះដឹងតិចតួច អាចេះនឹងក៏វាតិច អាផ្លិចនឹងក៏វាច្រើន វសាក៏វានៅខ្ចី វ័យក៏នៅក្មេង សំឡេងក៏វាមិនតន់ល្អ ធរអាចេះចាំក៏វាមិនតន់ល្អិត ឯចិត្តក៏វាមិនចង់ឲ្យលៀងឃ្លៀងឃ្លាតចាក់ប្រពុតដីកា ចេះត្រង់ណានឹងថ្លានឹងថ្លែងនឹងសំដែងត្រង់នោះ ជួនកាលពេញចិត្តខាងញោមប្រុស វាតោះខុសចិត្តខាងញោមស្រី ជួនទៅវាត្រូវចិត្តខាងយាយ វាទាស់បតីខាងតា ជួនទៅផ្គប់ខាងអាចារ្យខុសខាងដូនជី ផ្គប់ខាងនារីខ្លាចខុសខាងយុវជន ផ្គប់ខាងអ្នកនិពន្ធខ្លាចខុសអ្នកកាសែត ផ្គប់អ្នកថតរូបខ្លាចខុសអ្នកថតវីដេអូ ផ្គប់អ្នកមីក្រូខ្លាចខុសអ្នកថងបាស ផ្គប់ឲ្យចាស់ចាស់ខ្លាចតោះឲ្យក្មេងក្មេង ម្ល៉េះហើយមិនដឹងថាធ្វើយ៉ាងម៉េចឲ្យត្រូវចិត្តមនុស្សទាំងអស់។ បើចំណងចំណូលចិត្តអ្នកខ្លះចូលចិត្តម្ជូរ ខ្លះចូលចិត្តសម្ល ខ្លះខ ខ្លះអាំង ខ្លះឆា ខ្លះភីហ្សា ហាំប៊ឺហ្គឺ ស៊ូគីស៊ុបអីចឹងទៅ បើដូច្នេះមិនអាចផ្គប់ចិត្តមនុស្សបានទេ សុំតែទៀមទាអភ័យទោស។ ថ្ងៃរះលើមេឃគេថាក្តៅពេក ខ្លះគេថាភ្លៀងពេក ខ្លះគេថារាំងពេក អ្នកខ្លះជេរមេឃជេរភ្លៀង ហើយបើយ៉ាងណាកុំជេរអាត្មាអីលើសលួសតោះខុសឆ្គំឆ្គងរំលងតណា សូមមេត្តាសន្តោសប្រោសបណិយអភ័យអត់ទោស នឹងបានថ្លាថ្លែងសម្ដែងក្នុងពេលវេលានេះឯង សូមប្រគេនពរនិងសូមចម្រើនពរ។ នមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ។ សូមលើកហត្ថថាប្រណម្យបងគុំផ្ចង់ចំពោះដល់អង្គព្រះសម្ពុទ្ធ ទ្រង់គុណឧត្តមប្រសើរផុត ទ្រង់គុណបរិសុទ្ធផុតលោកកា បង្គំព្រះធម៌ទៀតជាពីរដែលព្រះមនីសាស្ត្រាចារ្យទ្រង់ត្រាស់សម្ដែងថ្លែងទេសនា ព្រោះទ្រង់ករណាអាសូរសត្វ បង្គំព្រះសង្ឃទៀតជា3សាវកចិនស្រី លោកប្រណិប័តញ៉ាំញីកិលេសឲ្យខ្ចាយខ្ចាត់វិនិច្ឆ័យខ្ចាយបាត់ចាកសន្តាន នមការានុភាវេនៈ ដោយអានុភាពនៃកិរិយានមស្ការថ្វាយបង្គំដ៏សង្ខេបបែបខ្លីប៉ុណ្ណេះ សូមឲ្យកើតកើនចម្រើនពរជ័យដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ក្នុងវត្តសារាវ័នដៃជួ ជាពិសេសប្រគុណម្ចាស់ជាម្ចាស់វេន សូមទេវតាថែអាសាឲ្យបួសរហូត កុំឲ្យសឹកបានឲ្យសោះ ឲ្យរាល់រាល់ជាតិ។ ញោមញាតិពុទ្ធបរិស័ទដែលបានអញ្ជើញមកជួបជុំក្នុងទីនេះ ក៏សូមឲ្យទេវតាថែអាសាការពារកុំឲ្យមានជំងឺឈឺអាពាតបៀតបៀន ឈឺលហិតលហៃ ឈឺដៃ ឈឺជើង ឈឺក្បាល ឈឺក្បូង ឈឺសរសៃ ឈឺតសោង ឈឺលង ឈឺទឹកៀកបោសបំកមពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃ ទឹកនោមប្រៃ ទឹកនោមផ្អែម លើសឈាម លើសខ្លាញ់ លើសស្ករ បវាជាចេញឲ្យឆ្ងាយជំងឺទាំងឡាយអាលាក់ទុកចោលនៅវត្តសារាវត្តនេះទាំងអស់ ត្រឡប់ទៅវិញឲ្យស្រាលកភ្លើ កុំឲ្យយកជំងឺតាមខ្លួន ហើយឲ្យបានអាយុសុទ្ធទៅជាង100 ហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នា។ អ៊ិតោបរាំងធម្មទេសនំទេសេសាមិ ដតីពីបទនមស្ការនេះទៅ នឹងត្រូវលើកយកព្រះធម៌មកសម្ដែង មិនដឹងសំដែងថាម៉េចទៀត នឹងវាចូលប្លុកកន្លែងគេអ្នកធរអ្នកអាដែរ ដោយអាត្មានឹងជាគ្រូបង្រៀនត្រីឲ្យចេះហែលទឹកអញ្ចឹងណា។ បើអញ្ចឹងមិនដឹងសំដែងថាម៉េចហើយ ធម៌ពពុទ្ធមាន84000ព្រះធម្មខណ្ឌ លើកត្រង់ណាមកក៏ធម៌ដែរ ប៉ុន្តែបើលើកខុសរឿង ខ្លាចយាយគាត់ឆ្ងល់ គឺធ្វើបន់កាន់បិណ្ឌលោកនេះមកទេសពីបញ្ចុះសីមា ឬក៏តាក៏ថាយីគេធ្វើបន់កាន់បិណ្ឌភ្ជុំបិណ្ឌលោកមកទេសពីកឋិន។ បើអញ្ចឹងយើងសំដែងទៅតាមការចេះចាំនឹងឲ្យសមតាមកម្មវិធីប៉ុន្តែសំណូមពរញោមញាតដើម្បីលើកកម្លាំងចិត្តដល់អាត្មាព្រោះក៏ដោយមិនព្រោះក៏ដោយចិត្តតែអង្គុយធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែព្រោះណាស់ចឹងទៅណាស្ដាប់បានក៏ដោយមិនបានក៏ដោយធ្វើមុខឲ្យដូចកំពុងតែស្ដាប់បានទៅយល់ក៏ដោយមិនយល់ក៏ដោយចេះធ្វើមុខឲ្យដូចកំពុងយល់ដែរអាត្មានឹងចេះតែមានកម្លាំងបាច់បាច់អញ្ចឹងទៅដែររួចតែស្ដាប់មិនបានស្ដាប់មិនយល់ហើយចេះតែធ្វើមុខជូរអែមជូរអែមដាក់អាត្មានឹងខ្លាចធរនឹងជូរអែមដែរចេះប៉ុន្តែគេថាស្ដាប់ធម៌មុខស្រស់ទៅរស់ស៊ីធូស្ដាប់ធម៌មុខជូរទៅរស់ស៊ីតឹងស្ដាប់ធម៌មុខខឹងទៅរស់ស៊ីខាតបើធ្វើមុខឲ្យស្អាតស្អាតពីឥឡូវទៅទាំងអស់គ្នាឥឡូវបើញោមញាតអនុគ្រោះប៉ុណ្ណឹងហើយអាត្មាមានកម្លាំងចិត្តជាងមុនតែជាបែបរៀងអន់បុកពុះអាចសំដែងបានបុណ្យភ្ជុំបិណ្ឌនិងបុណ្យកាន់បិណ្ឌគឺជាកម្មវិធីមួយមាននៅក្នុងប្រទេសខ្មែរយើងធ្វើជារៀងរាល់ឆ្នាំពី1រោចខែភទ្របទដល់15រោចខែភទ្របទ1រោចខែភទ្របទដល់14រោចគេហៅថាកាន់បិណ្ឌដល់ថ្ងៃ15រោចគេហៅភ្ជុំបិណ្ឌគ្រប់វត្តអារាមតាមនិគមជនបទបុរីរដ្ឋកម្ពីជលសាតាមខេត្តខណ្ឌពតសីមារហូតដល់រាជធានីមានទាំងអស់គ្រប់កន្លែងទោះបីស្រុកភូមិក្រខ្សត់តោកយ៉ាលំបាកវេទនាក៏គេធ្វើដែរហើយមិនបានជាធ្វើកម្មវិធីបុណ្យនឹងបុណ្យនេះគឺជាបុណ្យមួយដែលមានការរួបរួមគ្នារវាងបុណ្យប្រពៃណីជាតិនិងបុណ្យសាសនាញោមញាតពុទ្ធបរិស័ទបើនិយាយពីរឿងថាបុណ្យប្រពៃណីជាតិយើងបានសិក្សាទៅលើជំនឿសាសនានៅក្នុងដែនដីយើងនេះមានទី1ជំនឿដើមដែលអ្នកប្រាជ្ញហៅថាអូស្ត្រូអាស៊ីទី2គឺព្រហ្មញ្ញសាសនាទី3គឺព្រះពុទ្ធសាសនាហើយទី4គឺជំនឿថ្មីថ្មីដែលទើបចូលមកជាពិសេសចូលមកពីខាងអឺរ៉ុបជាដើមជំនឿនិងលទ្ធិទស្សនៈការប្រតិបត្តិនេះវាសបញ្ជាក់ឲ្យឃើញពីអត្តសញ្ញាណជាតិមួយឧបមាដូចព្រះពុទ្ធសាសនាដែលគេស្គាល់ថាយើងជាខ្មែរកាន់ព្រះពុទ្ធសាសនាបានដោយសារអីឬក៏សួរត្រឡប់មកវិញថាយើងជាកូនខ្មែរទាំងអស់តើយើងត្រូវធ្វើតួនាទីកាតព្វកិច្ចអ្វីខ្លះដើម្បីសុំថាជាកូនខ្មែរហើយជាអ្នកជួយវប្បធម៌ជាតិជួយសាសនាគេសម្លឹងទៅលើហេតុ6យ៉ាងញោមបើយើងចង់ជួយសាសនាចង់ជួយប្រពៃណីចង់ជួយទំនៀមទម្លាប់អត្តសញ្ញាណជាតិយើងឲ្យរស់រហូតតទៅសូមញោមញាតគិតទៅលើកត្តា6យ៉ាងទី1ពុទ្ធសាសនដ្ឋានត្រូវមានកន្លែងសាសនាឲ្យច្បាស់ឥឡូវមានច្បាស់ហើយវត្តសារាវ័នដៃជូគាត់ខ្លះរួចស្រេចគាត់ខ្លះចាស់ចង់ល្បេះទៅវិញគាត់ខ្លះកំពុងធ្វើបើដើម្បីឲ្យវាមានឋានពុទ្ធសាសនដ្ឋាននឹងច្បាស់តលញោមញាតស្រាក់គ្នាជួយកសាងទីកន្លែងឲ្យមានកុដិសាលាព្រះវិហារបធ្នោបច្ចេតីព្រះស្រីព្រះមហាពោធិព្រឹក្សនិងមួយផ្នែកមួយទី2ពុទ្ធសាសនវត្ថុមានវត្ថុជាគ្រឿងទឹកតាងសមាងទេថាមានព្រះពុទ្ធរូបមានបច្ចេតីមានព្រះត្រៃបិដកតម្កល់នៅទីកន្លែងនេះយើងអាចជួយរជួយឧបត្ថម្ភគ្នាបានទី3ពុទ្ធសាសនជនឬពុទ្ធសាសនបុគ្គលមានមនុស្សអ្នកកាន់ទេសាសនានឹងថាមានគឺខ្លួនយើងនឹងឯងកំពុងកាន់ហើយបើយើងកំពុងកាន់សាសនានឹងអត់បាត់ទេកំពុងតែមានតម្លៃហើយកាន់នឹងកាន់យ៉ាងម៉េចកាន់តាមប្រភេទប្រសង់កាន់តាមប្រសង់យាយតាកាន់តាមយាយតារក្សាតួនាទីរៀងរៀងខ្លួនដល់ទៅទី4ពុទ្ធសាសនបតិបត្តិឲ្យត្រូវបតិបត្តិរបៀបម៉េចថាត្រូវបតិបត្តិនឹងខាងប្រសក់នឹងគេមានរសាសិល5ចាំសិល8ហើយខាងយាយយាយខ្លះជាវិយាវិជ្ជៈទំនុកបំរុងភេសជ្ជៈចង្ហាន់អីចឹងទៅរួចខាងប្រសង់នេះមានភិក្ខុសាមណេរថែរក្សាធម៌វិន័យរបស់លោកមានការបតិបត្តិបើគ្មានការបតិបត្តិក៏មិនមានសាសនានៅទៀតឯទី5ពុទ្ធសាសនវិធីត្រូវថែរក្សាវិធីទាំងអស់របស់សាសនា វិធីទាំងក្នុងសាសនាយើងនេះមានច្រើនណាស់វិធីទាំងអស់នោះជាស្ដែងត្រួសត្រាសដូចជាវិធីបុណ្យចូលឆ្នាំបុណ្យភ្ជុំបិណ្ឌបុណ្យកឋិនបុណ្យផ្កាបុណ្យវីបុណ្យដាកោជុកបួសនាគមាគបូជាវិសាខបូជាសុទ្ធពិធីសាសនាហើយយើងទាំងអស់គ្នានឹងអ្នកថែរក្សាវិធីទាំងនឹងបើយើងមិនថែរក្សាទេវានឹងបាត់ហើយបើវានឹងបាត់គឺវាបងហើយដល់វាបងទៅគឺវាហិនហោចអស់វាអាចបាត់អត្តសញ្ញាណជាតិបាត់ប្រពៃណីវប្បធម៌សាសនានឹងអញ្ចឹងកត្តាទាំង6យ៉ាងនេះបើបាត់មួយណាសាសនាមិនអាចនៅបានទេបាត់ការគោរពបាត់ការបដិបត្តិបាត់ជំនឿបាត់គម្ពីរដីកាទាំងអស់វាជាគ្រឹះរឹងមាំមាន6យ៉ាងហ្នឹងឥឡូវបុណ្យភ្ជុំបិណ្ឌរាប់ចូលក្នុងពុទ្ធសាសនវិធីជាវិធីដែលយើងអ្នកកាន់ពុទ្ធសាសនាវាត្រូវតែធ្វើដែរទោះបីវិធីខ្លះយល់ថាសមហេតុផលក្តីមិនសមក្តីវាជាទំនៀមរបស់ជាតិសាសន៍មួយមួយឆ្នាំមានម្ដងបើយើងមិនថែរក្សាយើងមិនធ្វើអ្នកណាគេធ្វើឲ្យយើងបើគេសម្លឹងយើងចាំតែចាប់ទោសរងចាំតែដដើមចៅយើងយកទៀតផងឯណោះបើដូច្នេះបានយើងថែរក្សាវិធីហ្នឹងនៅក្នុងប្រទេសកម្ពុជានេះបុណ្យភ្ជុំបិណ្ឌមានឥទ្ធិពលខ្លាំងទៅលើការគោរពលទ្ធិដូនតាសាស្ត្រាចារ្យស្រាវជ្រាវមួយចំនួនលោកបានចែកថាបុណ្យភ្ជុំបិណ្ឌបុណ្យពីរគឺបុណ្យសាសនាមួយបុណ្យប្រពៃណីជាតិមួយចំណែកបណ្ឌិតសិក្សាស្រាវជ្រាវមួយចំនួនទៀតក៏បញ្ជាក់ថាគឺពិតជាបុណ្យពីរហើយទី1គឺបុណ្យជាតិលក្ខណៈជាតិមួយទៀតគឺបុណ្យលក្ខណៈសាសនាយើងសិក្សាស្រាវជ្រាវប្រវត្តិហេតុអីបានគេថាលក្ខណៈជាតិហើយចុះបើមិនលក្ខណៈជាតិបើសិនជាលក្ខណៈសាសនាចុះប្រទេសថៃចុះប្រទេសលាវប្រទេសស្រីលង្កាប្រទេសម៉ង់ក្លាដេសគេកាន់សាសនាពុទ្ធដែរមិនក៏គេមិនធ្វើបុណ្យភ្ជុំបិណ្ឌដូចយើងអាតនឹងហើយគេហៅថាវាមានតែលក្ខណៈជាតិយើងទេលក្ខណៈជាតិមានន័យថាយើងរាប់អានព្រលឹងដូនតាគោរពដូនតាតាំងពីបុរាណមកហើយទោះបីមិនមានពុទ្ធសាសនាក៏យើងគោរពដូនតាស្រាប់ដែលមានបញ្ជាក់បុណ្យនឹងប្រភពកើតមកយើងធ្លាប់ឃើញឯកសារពង្សាវតាក្រុងកម្ពុជាធិបតីថាកើតសម័យព្រះអង្គឌួង1800ជាងប៉ុន្តែយើងទៅមើលសិលាចារឹកប្រខណ្ឌវិញនិងសិលាចារឹកតព្រំវិញបុណ្យភ្ជុំបិណ្ឌមានតាំងពីសម័យអង្គរក្នុងសម័យអង្គរព្រះរាជាប្រារព្ធពិធីកាន់បិណ្ឌនឹង12ថ្ងៃដែលមានពាក្យនៅក្នុងសិលាចារឹកដូចជាសិលាចារឹកក្នុងសម័យលង្វែកបច្ចេកចេថាបានរៀបរាប់ពីសម័យអង្គរដែលទៅជួសជុលអង្គរនោះថាតបណ្ឌទ្វាទសបណ្ឌៈមានន័យថាព្រះរាជាកាន់បិណ្ឌ12ថ្ងៃដើម្បីឧទ្ទិសកុសលដល់ពួកញាតិអញ្ចឹងយើងឃើញអតិពលកាន់បិណ្ឌនឹងមានតាំងពីសម័យអង្គរមកម្លេះប៉ុន្តែដោយសារយើងខ្វះខាតបាត់បង់ឯកសារធ្វើឲ្យយើងមិនដឹងឫសគល់ប្រភពច្បាស់លាស់អញ្ចឹងទៅនេះលក្ខណៈជាតិមានន័យថាទោះបីមិនមានពុទ្ធសាសនាមកក៏ជនជាតិខ្មែរនឹងគោរពដូនតារួចស្រេចទៅហើយគេធ្វើពិធីសែនព្រេនតង្វាយដូចជាពិធីបដែតជូនដូនតាពិធីសំណែនអីហ្នឹងវាមានក្នុងពុទ្ធសាសនាណាវាអត់ទេគឺជាលក្ខណៈដើមរបស់ជនជាតិយើងដល់តលក្ខណៈមួយទៀតជាលក្ខណៈសាសនានៅត្រង់ណាលក្ខណៈសាសនាយើងធ្វើទៅតាមគម្ពីរដីកាគឺវិន័យព្រះសូត្រព្រះអភិធម្មតាមគម្ពីរវិន័យគឺការបវរណាបច្ច័យ4ដល់ភិក្ខុសង្ឃក្នុងអដូវភ្លៀងលោកប្រវាក់ទៅស្វែងរកចំណីអាហារវិសាខាណិតមុនគេភិក្ខុសង្ឃមិនដឹងទៅរយណាភ្លៀងមេឃមីតូតមលឹមបពេចបបាច់ផ្លូវភុលបាប់បបាក់ចំណីអាហារអញ្ចឹងក្នុងវិន័យគេបវរណាបច្ច័យ4ដល់ប្រសង្ឃហើយក្នុងខ្មែរយើងធ្លាប់ឮមេឃមីតូទឹមរលឹមស្រេចស្រេចទឹកហូរតិចតិចស្រក់តាមតោម៉ោង4ទៀបភ្លឺឮលោកទុងស្គរនិងសំឡេងត្រទំនួញប្រែតប្រកាសជាខែភ្ជុំលក្ខណៈក្នុងប្រសូតជាការនឹករលឹកដល់មេដាបៃតាដូនតាដែលស្លាប់ទៅហើយបើដូច្នេះយើងត្រូវធ្វើទក្ខិណានុបទានឧទ្ទិសជូនទៅលក្ខណៈក្នុងអភិធម្មគឺការជំរះកាយវិចារចិត្តឲ្យស្អាតបានមកធ្វើបុណ្យស្ដាប់ធម៌ដូចជាបរាភវៈសូត្រកុំឲ្យនាំខ្លួនឲ្យវិនិច្ឆ័យស្ដាប់មង្គលសូត្របដិបត្តិឲ្យចម្រើនស្ដាប់ធម៌សុខោនាំឲ្យបានសេចក្តីសុខជាការជំរះផ្លូវចិត្តរបស់យើងហើយបើយើងគិតរួមច្បាច់ចូលគ្នាទាំងបុណ្យប្រពៃណីជាតិ ទាំងបុណ្យប្រពៃណីសាសនាទាំងលក្ខណៈប្រសូតលក្ខណៈវិន័យលក្ខណៈអភិធម្មផងនោះយើងកើតទៅជាបុណ្យភ្ជុំបិណ្ឌមួយយ៉ាងធំដែលលើកឡើងជាគោលដូចជាក្នុងគម្ពីរសាសនាខាងប្រសូតគេលើកឡើងថាមាន4ឯកសារតទៀតជាប្រភពញោមដែលគេនិយមធ្វើនឹងមាន4ឯកសារទី1គេធ្វើទៅតាមគម្ពីរធម្មបទជាស្នាដៃរបស់ព្រះពុទ្ធគោសាចារ្យទី2គេថាធ្វើទៅតាមគម្ពីរបេតវត្ថុជាអត្ថកថាស្នាដៃរបស់ពធម្មបាលទី3គេថាធ្វើទៅតាមសត្រាវិជាធររបស់ខ្មែរសុទ្ធទី4គេថាធ្វើទៅតាមសត្រាអានិសង្សបិណ្ឌរបស់ខ្មែរសុទ្ធអញ្ចឹងមាន4ប្រភពនាំកើតបុណ្យភ្ជុំបិណ្ឌជាមួយអាត្មានិទានត្រុសត្រុសគម្ពីរធម្មបទគេថាញាតិរបស់ប្របាទពំពិសាពីជាតិមុននឹងធ្វើទានដោយសេចក្តីប្រមាទធ្វេសប្រហែសមកបន់យកកូនតូចតាចមកកូននឹងវាឃើញគេរៀបនំនៃចេកអំពៅត្រាវតំឡងដងស្លាវាឃើញកាលណាវាឃ្លានវាយំទាម៉ែលងមិនស្ងៀមយកឲ្យកូនហូបហូបទៅវាបាត់យំក៏សង្ឃឹមថាអានឹងប្រហែលឆ្ងាញ់បានកូនបាត់យំហើយវាជ្រុលយកមួយទៅហើយយកទាំងអស់នឹងបដ ாய் ទៅមួយចានហ្នឹងចាំបាច់ដកខ្លះទៅអីយកមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចលេងរាល់ថ្ងៃដោយសេចក្តីប្រមាទហៅដោយខ្លីថាហូបបាយមុនលោកកែដោយច្នេះកម្មពៀដោយការធ្វើប្រហែសកើតទៅជាប្រែតអត់ចំណីអាហារប្រមាណជំនាន់ប្រពុតឯណោះឲ្យតែប្រពុតត្រាស់ដឹងឡើងចេះតែមកសួររកចំណីអាហារប្រពុតថាចាំសួរប្រពុតជំនាន់ក្រោយទៅណែឯងមិនទាន់បានទេក្នុងសាសនានេះប្រពុតក្រោយត្រាស់ដឹងឡើងទៅសួរទៀតគិតទៅតាំងពីកកុសន្ធៈកោនាកមនៈកសបៈសួររហូតគេថាចាំសួរប្រពុតជំនាន់ក្រោយដល់ទៅសមណៈគោដំត្រាស់ដឹងឡើងត្រូវបានចំណីអាហារបរិភោគហ្នឹងហើយក្នុងសាសនាហ្នឹងប៉ុន្តែញាតិហ្នឹងតលញាតិធ្វើឲ្យហើយញាតិជានរណាជាប្របាទពំពិសានៅក្រុងរាជក្រឹសដែនមគ្គធៈប្រែតនឹងមកយំត្មងញោមមកបញ្ចេញសំឡេងស្រែកជជែកជចាចសស្វេសស្វោពេញតវាំងហ្នឹងហើយអាត្មាទៅមើលក្រុងរាជក្រឹសដែនមគ្គធៈហ្នឹងជាទីក្រុងមួយដែលមានភ្នំព័ទ្ធជុំវិញមានភ្នំ7មានច្រកចេញចូលតែ2ទេទីក្រុងហ្នឹងហើយសិតតែព្រៃសិតតែភ្នំតំណងខ្លាចដែរដល់ប្រែតវាមកស្រែកយំអញ្ចឹងទៀតទៅព្រលឹមឡើងទៅសួរព្រះរមងព្រះអង្គហើយសំឡេងស្អីគេក៏សម្បើមម្លេះប្រពុតថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារប្រមាណជំនាន់ណាអញ្ចឹងធ្វើចំណីអាហារឲ្យគ្នាផងពំពិសាធ្វើបុណ្យដល់ធ្វើបុណ្យអាងតឯងស្ដាច់អាងតឯងអ្នកធំមិនទៅខ្វល់ខ្វាយឲ្យរឿងចូលប្រគេនចូលឧទ្ទិសធ្វើអីដូចញោមញាតិមួយចំនួនសពថ្ងៃអញ្ចឹងទៅអាងតថាការងារធំអញ្ចឹងឬក៏ថាមានទ្រព្យសម្បត្តិអត់ខ្វល់អតីយទានគេប្រគេននោះមិនដឹងស្អីផងទេគេថាលោកស្រីលើកប្រគេនអើលើកទៅហើយលោកប្រុសលើកប្រគេនប្រគេនទៅអាសាដកហ្នឹងគេទៅសេរបាយការណ៍ឲ្យមួយម៉ានអាហ្នឹងមួយ100000ប៉ុន្តែដល់យកមកឆែកមើលអាស្បងសពុតងូតដែលគេដាក់ហ្នឹងថ្លៃ1500ស្លៀកទៅដើរឃើញលេខឃើញផ្កាយហ្នឹងវាស្ដើងឲ្យប្រគេនទៅហើយលោកយកទៅទុកអត់ដែលស្លៀកទេពីព្រោះវាស្ដើងពេកជើងទៅពីដល់ស្លៀកដើរប្រជ្រះថ្ងៃអីពិបាកគេមើលទៅឃើញជើងពី3មកដបអីចឹងវាពិបាកដូច្នេះអីលោកទទួលទាំងមុខញោមហ្នឹងជួនកាលចិត្តតែគេប្រគេនមកទទួលឲ្យពរប្រវត្តិស័ព្ទប្រមាំងកលៀងឲ្យហូរទៅហើយយកទៅទុកដល់តែលោកប្រើសិទ្ធរបស់ទិញខ្លួនឯងទាំងអស់ហើយបើសង្ឃឹមគេប្រគេនទៅសិទ្ធស្ដើងអត្តនឹងហើយជួនកាលយើងអត់ដឹងដែរទិញគេស្រាប់អាត្មាធ្លាប់មិនមែនថាហេចង់រិះចង់ទៀមទាអីឲ្យញោមញាតិធ្វើល្អអីទេក៏ប៉ុន្តែគ្រាន់តែចង់បញ្យល់ថាជួនកាលយើងប្រហែសអត់បានមើលទៀនយើងចំណាយលុយមួយកណោបានរបស់មកអន់ឆែកមើលទៅទឹកដោះគោហ្នឹងមកកំប៉ុងហួសដលេកំណត់ឆ្នាំ2014ហើយទឹកសុទ្ធហ្នឹងមួយដបអាភេសជ្ជៈអាប៉ាប់ស៊ីហ្នឹងមួយដបស្ករអាមួយថង700ហ្នឹងមួយថ្នាំដោះថ្មិញអា300អា500មួយច្រាស់ដោះថ្មិញអា300មួយបិចអា300មួយសភៅអាមួយក្បាល400ហ្នឹងមួយសពុតងូតអាមួយ2000ឬ1500ហ្នឹងមួយធូបមួយដុំទៀនមួយដើមដាក់ខ្ចប់រួចស្រេចបិទចិត្តឲ្យយើងទៅទិញគ្មានហ៊ានទៅរើមើលរបស់គេអីដល់ប្រគេនមកលោកលោកឆែកមើលស្រេចអាប្រេងកាឡានេះដូចជាបាយម៉ានអាទឹកដោះគោនេះហួសដលេអាទឹកក្រូចនេះហួសដលេវាជួនកាលអញ្ចឹងណាហើយពំពិសាលោកអត់បានទាំងចូលប្រគេនទៀតចេះអត់ទាំងបានចូលប្រគេនញោមហើយដូច្នេះធ្វើបុណ្យចេះតែប្រើគេឲ្យធ្វើស្រាប់តែយប់ឡើងប្រែតមកយំមកដែលព្រលឹមឡើងទៅសួរព្រះម្ដងទៀតហើយមិនព្រះអង្គធ្វើបុណ្យអស់មួយកណោហើយប្រែតនៅតែយំទៀត ពុទ្ធមហារាជធ្វើមែនប៉ុន្តែមហារាជអត់បានចូលឧទ្ទិសអត់បានចូលប្រគេនដូច្នេះប្រែតអត់អាចទទួលបានទេញាតិមិនអាចទទួលបានទេជាបរតតោបជីវីតើតែយើងចូលប្រគេនផ្ទាល់ដៃបានពំពិសាធ្វើម្ដងទៀតចូលប្រគេនផ្ទាល់ដៃបានប្រែតនឹងទទួលបានអាស្រ័យហេតុនឹងហើយបានជាប្រសង់ក្តីលោកអាចារ្យក្តីតែងតែអញ្ជើញហ៎អញ្ជើញម្ចាស់ទានប្រធានបន់ចូលប្រគេនហៅមួយបាតមួយមកបងបាត់ប្អូនមកឲ្យកូនបាត់អីម៉ែហៅតម្រាំទៅជុំគ្នាជួនកាលថ្ងៃចិត្តត្រង់ហើយទៅមុំមុំទៅសង្ខេបទៅទាំងលោកទាំងអាចារ្យវាឆាប់ជាប់ចិត្តហួសម៉ោងហើយជួនកាលហៅឲ្យយូរបន្តិចមកដល់ស្ដីឲ្យអាចារ្យយីអាចារ្យនេះហៅឲ្យហៅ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 ឯងថាយកមកជាមុខជាមាត់ទៅជំនួសខ្ញុំទៅខ្ញុំវារវល់ភ្ញៀវអ្នកមុខអ្នកការហៅអូយហៅបន្ទោសអាចារ្យទៀតអាមិនអីទេចេះតែបន្ទោសចេះតែបានក្រែងអាចារ្យនឹងយើងអ្នកចំណាយលុយអាចារ្យយកបុណ្យយើងអស់ទៅវាមិនបានដល់ដូនតាយើងម៉ែឪយើងបានថាបេះដូងប៉ុននៅតែនឹងប្រហែលយ៉ាងយូរ10នាទីឬ5នាទីមកប្រគេនមួយផ្លែតអង្គមាន3ទី1ចូលប្រគេនខ្លួនឯងទី2យើងឧទ្ទិសទី3អ្នកស្លាប់នឹងដឹងបានទទួលបានហើយបើអ្នកស្លាប់នឹងមិនដឹងបានអាចារ្យនាំសូត្រយ៉ាងកញ្ញិមនីយាទេវតាទេវាកន្ថ្វានវិទ្យងផ្ដាំតាមទេវតាឲ្យទៅប្រាប់រួចតែគេប្រាប់ទៅដឹងបានគេទទួលបានវាមិនខុសពីគេផ្ញើលុយតាមវិញទេបើអ្នកទទួលមិនដឹងលេខកូដបើកអាម៉េចមិនបានបើអញ្ចឹងបានតលដឹងលេខកូដបានគេបើកបានហើយយើងធ្វើបុណ្យឧទ្ទិសឲ្យពួកញាតិចឹងដែរឧទ្ទិសប្រាប់តាមឈ្មោះទៅទេវតាគេដឹងគេជួយប្រាប់ទៅអានឹងបានមកទទួលបានហើយបើឧបមាញោមមានម្ដាយនៅបាត់ដបងទៅស្ទាក់ឡានគេដាក់ស្វាយមកល្អីក្នុងឡានប៉ុកវឹងចេញទៅបាត់ដបងដាក់ស្ទាក់ដាក់ស្វាយមកល្អីប៉ុកក្នុងឡានប្រាប់ថាយកឲ្យម៉ែខ្ញុំដាក់តែប៉ុណ្ណឹងត្រឡប់មកវិញហើយអ្នកឡានបើកទៅដល់បាត់ដបងម៉ែខ្ញុំនឹងនៅឯណាឈ្មោះអីមិនដឹងឈ្មោះអីមើលទៅស្វាយក៏អូបក៏អូបនឹងយកទៅឲ្យម៉ែគេឯណាហូបប្រោយទៅមិនបានដល់អញ្ចឹងតើតែយើងប្រាប់ឲ្យច្បាស់ម៉ែខ្ញុំឈ្មោះនេះផ្លូវលេខប៉ុណ្ណេះផ្ទះលេខប៉ុណ្ណេះទូរស័ព្ទគាត់លេខប៉ុណ្ណេះអូច្បាស់ប៉ុណ្ណឹងគេទៅរកឃើញតាហើយបើអត់ប្រាប់ព័ត៌មានច្បាស់អានឹងផ្ញើទៅចេះតែទៅឯងមិនដឹងទៅដល់ណាទេស្រួលហ្វុះទៅដល់ប៉យប៉ែតផងក៏មិនដឹងដែរអញ្ចឹងយើងធ្វើបុណ្យឲ្យម៉ែឪយើងចូលឧទ្ទិសចូលប្រគេនអញ្ចឹងហើយបានជាអាត្មាឃើញសម្ដេចអាយឧត្តមលោកជំទាវចាស់ទៅត្រុតទៅទ្រោមគេគ្រាមកជួយប្រគេនទៀតដើម្បីឲ្យបានផ្ទាល់ដៃហ្នឹងបានជាចេះតែឆ្លៀតមកនឹងឯងនេះកពីមួយធម្មបទកពីមួយទៀតនិយាយពីកពីពេតវត្ថុគេនិទានពីពួកប្រែតផ្សេងផ្សេងដែលកើតនៅលើដីយើងនេះមានច្រើនហើយតែងតែមករបងប្អូនញោមញាតិស្រុកវិញក្នុងសត្រាគេលើកឡើងពីប្រែតសៀតផ្កាតបែកព្រៃគេថានៅជាមនុស្សមួយជាតិបាញ់តសัตว์ទេគាត់នឹងមិនដែលធ្វើបុណ្យសោះប៉ុន្តែថ្ងៃមួយកាច់ផ្កាតបែកព្រៃយកមកចែកក្មេងៗដល់ខ្លួនស្លាប់កើតជាប្រែតសៀតតផ្កាតបែកព្រៃដើរទៅលុយទឹកដើរលុយទឹកទៅចំទុកគេមកពីធ្វើចម្បាំងកោលយាមាតឃើញមនុស្សចម្លែកមនុស្សចម្លែកស្រែកសុំបាយហូបលូកយកបាយឲ្យយកមិនបានលូកយកសដៅឲ្យយកមិនបានប្រែតនឹងគេប្រាប់ថាបើចង់ឲ្យមកខ្ញុំតលទៅយកទៅប្រគេនប្រសង់ឬជូនអ្នកមានសិលហើយឧទ្ទិសមកបានខ្ញុំទទួលបានបើឲ្យផ្ទាល់អញ្ចឹងខ្ញុំយកអត់បានទេហើយទៅរកប្រសង់ឯណាកដាលទលេកដាលសមុទ្រហ្នឹងរកចុះរកឡើងមានតាម្នាក់នៅក្នុងទូកហ្នឹងកាន់សិល5ដែរដល់សារណគមអញ្ចឹងជូនទៅគាត់ហើយឧទ្ទិសទៅប្រែតហ្នឹងក៏ទទួលចំណីអាហារបានបានប្រែតហ្នឹងផ្ដាំថាអាណិតញោមញាតជាកំណើតដតីដតីទៀតផងជួនកាលត្រូវជាបងប្អូនយើងអត់ចំណីអាហារសូមឲ្យមនុស្សហ្នឹងធ្វើឧទ្ទិសទៅផងហេតុនឹងហើយបានជាយើងមិនប្រហែសទេក្រៅពីប្រគេនប្រសង់យើងជូនយាយជូនតាជូនអាចារ្យជូនដូនជីនឹងក៏ឧទ្ទិសដល់មេដាបិតាយើងបានដែរអតិពលមួយដែរនេះហើយកម្ពីហៅថាពេតវត្ថុក្នុងពេតវត្ថុនឹងទៀតភាគ56ច្បាស់ត្មងញោមចូលសិទ្ធិមួយគាត់ស្លាប់កាលពីគាត់នៅរស់បើអត់ដែលជឿបុណ្យអត់ដែលកាន់សិលអីទេណាបបួលទៅបុណ្យទៅសិលគាត់មិនទៅគាត់មិនធ្វើទេស្រាប់ទៅដល់គាត់ស្លាប់ទៅគាត់កើតទៅជាប្រែតគាត់សង្វេគអត់ចំណីអាហារបរិភោគគាត់នឹកថាទ្រព្យសម្បត្តិគាត់នៅលើដៃកូននៅទាំងអស់គាត់ស្លាប់មកតែមួយរៀលមិនបានយកមកផងបើអញ្ចឹងឃ្លានណាស់លិតខ្ទុះឈាមកម្រងសាកសពមូលលិមុអញ្ចឹងហើយទៅរកកូនសិនក្រែងលោបានមកមែនញោមមកដើររកកូនមកដល់ផ្ទះស្រុកកំណើតចឹងបានចាស់ចាស់ថាម៉ែឪខ្លះមករកកូនដល់ផ្ទះណាព្រោះក្នុងភាគ56មានសម្ដែងអញ្ចឹងមែនចូលសេដ្ឋីនឹងមករកដល់ផ្ទះប៉ុន្តែចៃដន្យកូនគេដូរផ្ទះបាត់បើនិយាយដូចប្រទេសយើងថាដីវាត្រូវប៉ាន់គេលក់បង្ហើយទៅនៅបុរីថ្មីឯណោះបាត់អាហ្នឹងដូចចឹង ហើយដល់ពេលគេដូរបាត់ខ្មោចឪពុកអត់ដឹងមករកតែអាកន្លែងផ្ទះចាស់ហ្នឹងរកចុះរកឡើងរកមិនឃើញរត់ទៅដល់រាជគ្រឹះកូនប្របាទពឹមពិសាមិញឡើងសោយរាជជំនាន់ក្រោយគឺអាជាតិសត្រូវទៅដល់ឃើញអាជាតិសត្រូវបង្ហាញខ្លួននៅឃើញភ្នែកស្រស់ហើយនៅប្រទេសឥណ្ឌាវាសម្បូរអ្នកបួសរាប់រយរាប់ពាន់ប្រភេទដល់គេឃើញប្រែតបង្ហាញភ្នែកស្រស់គេមិនដឹងស្អីហៅថាអ្នកបួសហេអ្នកបួសទៅណាណាប្រែតថាខ្ញុំមិនមែនអ្នកបួសទេខ្ញុំជាប្រែតហ៊ីប្រែតអាម៉េចឮតែគេថាវាមិនដែលឃើញប្រែតនឹងពីដើមខ្ញុំមនុស្សដូចទៅលោកដែរអញ្ចឹងខ្ញុំគ្មានសិលខ្ញុំគ្មានទានបានខ្ញុំស្លាប់មកកើតកំណើតទៅលើដីនឹងអត់ចំណីអាហារអញ្ចឹងហើយលោកទៅណាខ្ញុំអត់មានចំណីអាហារទ្រព្យសម្បត្តិខ្ញុំជាតិមុនជាចូលលសេដ្ឋីខ្ញុំស្លាប់ចោលទ្រព្យទាំងអស់នៅលើដៃកូនខ្ញុំឃ្លានណាស់ខ្ញុំទៅរកកូនក្រែងលោបានមួយម៉ាត់ហើយរកកូននឹងឃើញដែរអត់ឃើញទេគេលែងនៅនឹងហើយគេដូរផ្ទះបាត់ហើយឮតំណែងថាគេទៅនៅស្រុកអន្តកវិនតនគរបាត់ហើយហើយចឹងលោកគិតអាម៉េចខ្ញុំនឹងទៅតាមរកនៅឯស្រុកនឹងទៀតអឺទៅក៏ទៅចុះរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកវិញបង្ហាញខ្លួនឲ្យខ្ញុំឃើញម្ដងទៀតព្រោះខ្ញុំមានសំណួរច្រើនចង់សួរព្រោះវាមិនដែលឃើញប្រែតផ្ទាល់គ្រាន់តែផ្ដាំប៉ុណ្ណេះបាត់រូបប្រែតនឹងមើលលែងឃើញប្រែតនឹងជាអតិសមានកាយដែលមានរូបកាយមិនប្រកបប៉ុន្តែជាកំណើតនៅលើដីចេះតែពីដើរទៅយប់ត្រង់ណាដេកត្រង់នឹងចេះតែពីលិចវាលចូលព្រៃលិចព្រៃចូលវាលឃើញគេធ្វើបន់ជុំជុំទៅណារត់ទៅតំណងក្រែងលោកកូនអញធ្វើបន់ឲ្យទៅឯនេះអត់ទៅឯនោះអត់ឃើញប្រតិខុសង្ឃឆាន់ជុំជុំឯណារត់ទៅកន្លែងនោះក្រែងលោកបានគេធ្វើបន់ឲ្យអត់តែទាំងអស់រត់ចុះរត់ឡើងទៅរកផ្ទះកូនឃើញញោមឲ្យសំណាងរបស់គេដែរទៅរកផ្ទះកូនឃើញហើយទៅចំចៃដន្យទៀតកូនកំពុងតែធ្វើបន់ទៀតអូអស់យ៉ាងណាប៉ុន្តែទីបំផុតឪពុកអង្គុយតបោមក្បាលជង្គង់យំហូរទឹកភ្នែកវិញដដែលព្រោះកូនគេដូរសាសនាបាត់ហើយគេជឿសាសនាផ្សេងបាត់ហើយគេមិនដឹងធ្វើបន់តាមបែបអីគេទេឃើញតែពីជប់លៀងសបាយតែគ្នាគេខ្មោចឪពុកលូកយកខាងនេះមិនបានលូកយកខាងនេះមិនបានអង្គុយតែយំហើយចុះទ្របអញធ្វើមកអញខំរស៊ីមកបានមកកណោតាំងពីសក់ខ្មៅរហូតសក់សអញស្លាប់មកគ្មានបានម៉ាសេនមកជាមួយទុកឲ្យវាទាំងអស់ឥឡូវវាធ្វើម៉េចបានជាអញយកមិនបានសោះគេជប់លៀងហឺហាសបាយតែគ្នាគេខ្មោចឪពុកអត់ដល់រហូតកុយតបោមក្បាលជង្គង់យំរៀបរាប់ពីការកំសត់សំណោះខ្លួនដើរត្រឡប់មកវិញទាំងគ្មានស្អីមួយម៉ាត់ក្នុងពោះសោះញោមទៅរកកូនឃើញហើយទីបំផុតអត់ព្រោះតែមកពីអីមកពីកូនមិនបានយល់ពីពិធីធ្វើបុណ្យមិនបានស្ដាប់ធម៌មិនបានយល់ដឹងម្ល៉េះហើយធ្វើដែរប៉ុន្តែធ្វើតាមបែបសាសនាផ្សេងឪពុកអត់ទទួលបានបានប្រែតនឹងមកបង្ហាញដល់អាជាតិសត្រូវអាជាតិសត្រូវក៏ធ្វើបុណ្យឧទ្ទិសទៅឲ្យបានរួចចាក់ទុកបានចំណីអាហារបរិភោគគេឯងដែរទៅណែសង្ឃឹមមើលគេណាបើសង្ឃឹមកូនខ្លួនឯងអត់នេះដោយសារអ្នកដតីគេឧទ្ទិសជំនួសហើយចឹងហើយបានជាមានរឿងរ៉ាវបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះយើងមិនមែនឧទ្ទិសទៅដល់តដូនតាម៉ាកងយើងទេវរៈជនវរៈនារីស្នេហាជាតិអតីតយុទ្ធជនទាហានខ្លះខ្លះគ្នាស្លាប់ទៅដាច់ពូជដាច់អំបូរគ្មានបងប្អូនណាធ្វើបុណ្យឲ្យក៏យើងបើកចិត្តឲ្យទលីឧទ្ទិសទាំងអស់អតីតចៅអធិការអាចារ្យវត្តដោយខ្លីជនរួមឈាមខ្មែរយើងឧទ្ទិសឲ្យទាំងអស់ផងឲ្យគ្នារួចចាក់ទុកវាកើនបុណ្យមកយើងដែរចឹងបានគេឲ្យមកធ្វើបុណ្យនៃវត្តរួមគ្នានឹងវាកើតទៅជាបុណ្យផងភ្ជុំផងហ្នឹងណាចឹងនេះកពីទី2បេតវត្ថុប៉ុណ្ណឹងទៅចុះកពីទី3សត្រាវិជាធចង់និយាយពីអ្នកមានរិទ្ធដូចមោគលានថែឬឧបគុតថែជាដើមដែលលោកមានរិទ្ធមានអំណាចអាចមានភ្នែកទឹកតិចទឹកមើលទេវតាមើលព្រំមើលប្រែតឃើញហើយក៏លោកចេះពុះញែកហោះជ្រែកផែនដីជ្រែកសមុទ្រទៅជួបអមនុស្សគ្រប់ប្រភេទស្រាប់តែលោកទៅជួបជាមួយពួកអ្នកដែលស្លាប់ទៅមានបាបទៅកើតនរកប្រែតនឹងញោមហើយកំពុងតែរងទុក្ខវេទនាលោកទៅដល់ក៏តិចតិជុំមកជុំវិញនឹងលោកក៏សំដែងធម៌ឲ្យស្ដាប់ពួកប្រែតទាំងនោះក៏ផ្ដាំថាដេចគុណម្ចាស់សូមដេចគុណម្ចាស់ត្រឡប់ទៅស្រុកមនុស្សវិញប្រាប់ដល់បងប្អូនកូនចៅផងពួកយើងទាំងអស់គ្នានឹងអត់មានមធ្យោបាយត្រឡប់ទៅកើតជាមនុស្សទេវតាវិញទេដោយសារពួកយើងមិនមានបុណ្យកុសលមិនមានចំណីអាហារបរិភោគឲ្យអ្នកស្រុកមនុស្សនឹងកូនចៅធ្វើបុណ្យឲ្យផងផ្ញើមកឲ្យផងបានពួកយើងមានដើមទុនមានសហុយមានគ្រឿងបរិភោគគេអីចេះអញ្ចឹងឧបគុតក៏បានទទួលពាក្យបណ្ដាំនឹងក៏ត្រឡប់មកវិញឡើងមកមកប្រាប់ដល់ព្រះរាជាមួយអង្គស្ដេចនឹងឮអញ្ចឹងដឹងជាពិតពិតទេឲ្យយករឿងនឹងទៅទូលព្រះសិនក៏យកមកទូលដល់ព្រះពុទ្ធបានព្រះពុទ្ធនឹងលោកសំដែងប្រាប់ថា អស់លោកមេដាបៃតាដូនតាដែលស្លាប់ទៅយើងជាអ្នកនៅរស់ហៅថាតេខិណੰអនុបតិសតិយើងត្រូវធ្វើតេខិណានុបទានឧទ្ទិសជូនទៅបើគាត់នៅរស់យើងជូនបាយជូនទឹកជូននំចំណីត្រីសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសជូនដល់គាត់មាត់នៅជាហមពងកនៅឈរដៃនៅទ្រទទួលកាន់កើតភ្នែកនៅមើលឃើញជូន100បាន100ជូន1រៀលបាន1រៀលហើយចុះបើគាត់ស្លាប់បាត់ទៅហើយយើងជូនតាមបែបណាតេខិណੰអនុបតិសតិតេខិណੰអនុបតិសាមិលុះណាតែយើងធ្វើជាបុណ្យកុសលឧទ្ទិសបញ្ជូនទៅទើបគាត់ទទួលបានអានឹងដូចឪយើងទៅភ្ជួរស្រែអត់បានវិចបាយទៅយើងអ្នកនៅផ្ទះដាំបាយផ្ញើទៅឲ្យឬក៏ម៉ែទៅធ្វើការងារផ្សារអត់បានយកបាយទៅយើងយកបាយទៅជូនអីចឹងទៅហ่าហើយយ៉ាងណាអ្នកដែលស្លាប់ទៅគ្នាទៅតែមួយខ្លួនទ្រព្យសម្បត្តិនៅឯផ្ទះទាំងអស់បានតែបុណ្យមានក្នុងខ្លួនប្រមាណទៅតែប៉ុណ្ណឹងហើយអញ្ចឹងអត់សហុយឧបមាថាម៉ែយើងនៅត្រយមួយខាងឯនោះចង់ត្រឡប់មកវិញគេអត់ឲ្យមកទេតល20000បានគេឲ្យមកណាសហុយទុកដណាកណូតកប៉ាល់រ៉ូយ៉ាល់អូបយដាក់ម៉ាស៊ីនចាក់ម៉ាស៊ុតជិះម៉ូតូដប់អីទៀតវាអស់សហុយតល20000បានគេឲ្យមកចុះគាត់អត់មានគាត់មានតែ5000មិនគេឲ្យមកនៅត្រយមួយខាងអញ្ចឹងធ្វើម៉េចតលកូននឹងផ្ញើលុយតាមវិញទៅឲ្យគាត់អញ្ចឹងទៅទើបបានគាត់បានសហុយមកយ៉ាងណាមិញម៉ែឪខ្លះស្លាប់ទៅអត់ទាន់បានមកកើតជាមនុស្សអត់ទាន់បានមកកើតជាទេវតាព្រោះគាត់សហុយអត់ទាន់គ្រប់ចឹងបានយើងធ្វើបុណ្យនឹងផ្ញើសហុយទៅឲ្យគាត់ឲ្យគាត់បានហូបចុកផងឲ្យបានធ្វើដំណើរមកមនុស្សទេវតាវិញផងបានគេនាំគ្នាយល់ទៅធ្វើបុណ្យជាតេខិណានុបទានឧទ្ទិសទៅរាប់ទាំងចូលឆ្នាំក្តីភ្ជុំបិណ្ឌក្តីកឋិនក្តីអីក៏ដោយចេះតែឆ្លៀតឧទ្ទិសដល់មេដាបៃតាចេញប្រភពក្នុងបុណ្យភ្ជុំបិណ្ឌនេះមួយតាមបែបគម្ពីរសត្រាវិជាធោកពីមួយទៀតនិយាយពីអានិសង្សបិណ្ឌគេតណាលថាណាថបណ្ឌកសេដ្ឋីចូលទទួលសួរព្រះអង្គព្រះអង្គហើយមេដាបៃតាដែលស្លាប់ទៅបាត់ហើយតើយើងអ្នកនៅរស់នឹងរៀបចំយ៉ាងម៉េចបានប្រពុតសម្ដែងប្រាប់ពីពិធីផ្សេងផ្សេងដូចមានរបៀបវរៈប្រសងដឹកនាំធ្វើអញ្ចឹងមកទៅមានរាប់បាតមានសមាទានសិលមានបាំងស្គលប្រគិនចង្ហាន់ប្រសងឧទ្ទិសទៅនាំគ្នាជួយបោះសម្អាតរៀបចំតបតែងកន្លែងឋានវត្តអារាមតាមពុទ្ធរូបពុទ្ធបូជាអីចេះតែធ្វើអន្សំទៅឧទ្ទិសទៅឈ្មោះថាកូនគោរពបប្រតិបត្តិតាមកន្លងធម៌ដ៏ល្អដល់មេដាបៃតាកពីទាំងនឹងហើយជាប្រភពនាំឲ្យកើតបុណ្យភ្ជុំបិណ្ឌគេច្បាច់បុណ្យក្នុងវិន័យនិងបុណ្យប្រសូតកុំឲ្យខាតប្រៀបដូចអេះហើយអេះចំកន្លែងលមាស់ពីព្រោះថាសាច់មនុស្សយើងត្រង់ណាក៏សាច់ដែរប៉ុន្តែបើអេះខុសកន្លែងលមាស់វាអត់ស្រួលហើយចឹងបើអេះអេះឲ្យចំកន្លែងលមាស់អញ្ចឹងមានន័យថាបើយើងធ្វើទៀនចំកន្លែងគេអត់អានឹងបានបុណ្យច្រើនហើយបើធ្វើទៀនចំមកកន្លែងគេមានសបោហោហៀពោពីជើងកាលគេគ្រាន់តែទទួលហើយគេបោះចោលចឹងបានក្នុងវិន័យប្រសងកំពុងតែអត់ចង្ហាន់ណាដៅភ្លៀងនឹងទៅបិណ្ឌឯណាហើយដល់យើងចង់ធ្វើតេខិណានុបទានធ្វើអាក្នុងពេលហ្នឹងយើងក៏បានបុណ្យប្រសងក៏បានឆាន់ដែរបានជាវិន័យនឹងប្រសូតច្បាច់បញ្ចូលគ្នាវាកើតជាបុណ្យភ្ជុំបិណ្ឌយ៉ាងដែរណាញោមមើលឃើញណាទោះជាយ៉ាងណាក៏យើងបានចូលរួមចំណែកថែរក្សាការពារសម្បត្តិពុទ្ធសាសនាបុណ្យនេះអាចចែកជា3ផ្នែកផ្នែកទី1ហៅថាពុទ្ធសាសនៈសារណៈហេតុនឹកដល់គុណពុទ្ធសាសនានឹកដល់ទំនៀមទម្លាប់ប្រពៃណីវប្បធម៌យើងយើងជាខ្មែររួមចំណែកថែអាសាបើយើងមិនរួមចំណែកថែអាសាទេតទៅមុខនឹងបាត់អញ្ចឹងឈ្មោះថាយើងបានសាងសេចក្តីល្អសម្រាប់ជាតិយើងផ្នែកទី2គុណូបការៈសារណៈហេតុនឹកដល់មេដាបៃតាបុព្វការីជនដែលបាក់បែកចែកឋានទៅលោកខាងមុខអញ្ចឹងហើយក៏បានយើងនាំគ្នាមកធ្វើបុណ្យឧទ្ទិសជូនទៅនឹងឯងនឹកដល់មេដាបៃតាយើងនឹងបានអានិសង្សកតញ្ញូផ្នែកទី3អាយុជីវិតសង្ខារយើងក៏អត់ទៀងដែរថ្ងៃណាមួយយើងនឹងស្លាប់យើងក៏មិនដឹងស្លាប់ថ្ងៃណាបើដូច្នេះមុននឹងស្លាប់ទៅមានតែសន្សំបុណ្យកុសលនឹងតទៅទេទើបអាចទទួលបានសេចក្តីសុខសេចក្តីចម្រុងចម្រើនអាចឲ្យមានពូជកើតជាមនុស្សទេវតាហេតុនឹងហើយបានជាមនុស្សយើងកើតមកមុខខុសៗគ្នាញោមមើលហើយមានញោមណាទៅចង់ក្រញោមណាទៅចង់ល្ងងពីណាចង់ខ្វាក់ខ្វិនខ្វងថ្លង់កសំបីតាអាត្មាមិនហ៊ាននិយាយប្រាប់ញោមក៏អាត្មាចង់ស្អាតគេឯងដែរទោះបីយើងថាមិនហ៊ាននិយាយខ្លាចគេថាឯងត្រេកអរលោភៈទោសៈអត់ចង់ខ្វេខ្វោខ្វិនខ្វងទេចង់ឲ្យគ្រប់គ្រាន់គេដែរតាចង់ឲ្យមានបញ្ញាគេដែរតាទោះគ្រាន់តែមិនហ៊ាននិយាយចេញតែប៉ុណ្ណាហើយញោមញាតអត់ចង់ក្រអត់ចង់ល្ងងអត់ចង់ខ្វាក់ខ្វិនខ្វងថ្លង់កប៉ុន្តែអ្នកខ្លះដល់លកើតមកមិនក៏ខុសគ្នាអញ្ចឹងហើយបើថាមកពីពូជគេឲ្យចុះមកពូជហ្នឹងមិនក៏កូនបងស្លូតកូនប្អូន កាចកូនបងស្អាតកូនប្អូនអាក្រក់ហើយមិនក៏ចរិតខុសគ្នាថាម៉ែឪបង្កើតបានតែដុំសាច់ទេអត្តចរិតនិងវិញ្ញាណការយល់ដឹងសតិបញ្ញាគឺផលបុណ្យចាស់ទាំងអស់បានជាមនុស្សយើងមានមុខមាត់អត្តចរិតនិងនិស័យខុសៗគ្នានឹងមកពីបុណ្យអតីតពីខាងដើមមកណានាធ្វើបុណ្យល្អជួបតែរឿងសុខទៅណាក៏សុខទៅណាក៏ចម្រើនគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័ក្តិដូចជាការទំនុកបំរុងមេត្តាបិតាគេថាយោមេតរាំងបិតរាំងវាមច្ចោថាមេនបោសតិទេវាតិណੰតិកឆន្តិមេតាបេតិបរាំងនរាំងនណាទំនុកបំរុងមេត្តាបិតាប្រកបដោយធម៌កតញ្ញូប៉ុណ្ណេះបុគ្គលនឹងទៅរកស៊ីទីចិត្តទីឆ្ងាយសុខកាយសប្បាយចិត្តគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័ក្តិឲ្យជួបទៅនឹងព្រះឲ្យប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះបើមានកូនសិតតកូនល្អតទៅនេះក៏ព្រោះតែអានិសង្សយើងមានធម៌កតញ្ញូធ្វើបុណ្យឧទ្ទិសដល់មេត្តាបិតាញោមមើលឃើញណាម្យ៉ាងទៀតលោកសូត្ររំលឹកបរាភវៈសូត្រគេថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសឃើញណាវាវិនាសបើមិនដឹងគុណម៉ែឪហើយបរានឹងបានពីណាមកគេសូត្រភ្ជុំបិណ្ឌហ្នឹងថាបរានឹងធរហ្នឹងតែយើងវិធីនាំឲ្យវិនាសហេតុវិនាសវិនាសហ្នឹងមិនមែនវិនាសសម័យព្រះហើយក៏មិនមែនវិនាសប្រទេសឥណ្ឌាទេគឺវិនាសប្រទេសយើងហ្នឹងណាវិនាសនៅក្នុងសង្គមបច្ចុប្បន្នហ្នឹងមាន12យ៉ាងបើយើងដើរចូលអាផ្លូវហ្នឹងវិនាសគេឲ្យយើងដឹងអញ្ចឹងហើយផ្លូវហេតុក្នុងបរាវិនាសហ្នឹងមានវិនាសមួយនោះគេថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសវិនាសទ្រព្យវិនាសញាតិវិនាសយុស័កវិនាសមិត្តភក្តិវិនាសដោយសារកើតជំងឺច្រើនវិនាសគ្មានសិលនឹងខ្លួនវិនាសទិដ្ឋិលែងបញ្ញាឆ្លាតអីទាំងអស់នាំឲ្យវិនាសធម៌ហ្នឹងពពុទ្ធសម្ដែងក្នុងបីដកភាគ54ហើយដល់សម្ដែងហើយអ្នកប្រែបត្រៃបីដកយើងគេប្រែរៀងសេចក្តីធម្មតាក៏ប៉ុណ្ណឹងកាលប្រែបត្រៃបីដកពីឆ្នាំ1939ដល់69អីហ្នឹងអត់ទាន់មានរៀងរៀងជាកាបអីចឹងទេរៀបរៀងជាកាបនេះមានតាំងពីឆ្នាំ1944ដែលលោកតាឯកញឹមនៅវត្តធម្មិសរារាមខាងរលួសពីដើមស្រុកសូត្រនិគមខេត្តសៀមរាបឥឡូវនៅប្រាសាទបកងហើយលោកតានឹងលោកបង្រៀនធម្មវិន័យលោកយកធម៌នឹងមកបកប្រែជាកាបហើយចែកជាធម្មទានក្នុងពិធីបុណ្យបញ្ចុះសីមាវត្តធម្មិសរារាមនឹងដល់ឃើញអត្តន័យនឹងល្អផ្ញើមកភ្នំពេញឲ្យពុទ្ធសាសនបណ្ឌិតបោះពុំក៏បោះចែកផ្សព្វផ្សាយដាក់តាមភានវរៈដាក់តាមកហិអីចែកគ្នាសូត្រពេញប្រទេសទល់ឥឡូវទៅនឹងបរាភវៈសូត្រហើយចុះបាំងស្កូលនឹងអាម៉េចបាំងស្កូលនឹងពេលប្រសងសូត្រយើងស្ដាប់បានបានបុណ្យបាំងស្កូលនឹងបាំងសុកអាចដីកោលៈរបស់វាប្រឡាក់អាចដីរបស់មិនស្អាតប៉ុន្តែសរុបដោយខ្លីបើលោកបាំងស្កូលយើងមាត់ជជែកជចាចអត់បានបុណ្យទេយើងត្រូវស្ដាប់ឲ្យបានបុណ្យអានិសង្សស្ដាប់ហ្នឹងហើយប្រគេនទេយទានបានឧទ្ទិសទៅកុំឲ្យច្រឡំថាលោកបាំងស្កូលហ្នឹងលោកសូត្របញ្ចូលបល័យភ្លុចភ្លុចទៅឲ្យបាយទៅឲ្យម៉ែឪយើងអត់ទេលោកសូត្រឲ្យយើងអ្នកនៅរស់ស្ដាប់យើងអ្នកនៅរស់ស្ដាប់បានបុណ្យបានយើងឧទ្ទិសបុណ្យទៅហើយបើលោកសូត្រឲ្យយើងមាត់ជជែកជចាចអត់ស្ដាប់គឺគ្មានឃើញបានបុណ្យអីដែរហើយចំណែកចូលប្រគេនហ្នឹងអាម៉េចមហាត់មកចំអាមពីមុខលោកកុំឲ្យឆ្ងាយជាងហ្នឹងតែឆ្ងាយជាងហ្នឹងប្រហែលលោកឆាន់បាយល្ងាចដែរទេហើយបើឃើញលោកឆាន់បាយល្ងាចរិះគន់ក៏ប៉ុន្តែដល់តែយើងប្រគេនមិនត្រូវក៏ដូចគ្នាដែរអញ្ចឹងមហាត់មកចំអាមចូលកាន់តែចិត្តកាន់តែល្អប៉ុន្តែកុំឲ្យប៉ះលោកខ្លាចឆ្លងប៉ោះហើយអញ្ចឹងទៅហ្នឹងយល់ពីរឿងប្រគេនអញ្ចឹងមកញោមញាតហើយចំណែកខាងពូនភ្នំខ្សាច់នឹងមានជំនឿមកគឺថាអ្នកខ្លះថារំដោះកម្មរំដោះពៀតាមរឿងអានੰលោកកាំងសនីទេវបុត្រប៉ុន្តែរឿងដោយសំខាន់ក្នុងសាសនាគោរពដល់ចូលឡាមនីចេតិយនៅឯឋានសួគ៌ឯនោះតម្កល់ប្រកេសធាតយើងទៅមិនដល់យើងអធិដ្ឋានមកតំណឹងយើងគោរពដោយចេតនាបានបនឡើងយោះឡើងស័កដូចចៅកំជិលខ្សាច់លេងតដីខ្សាច់ទីបំផុតបានជាស្ដេចដោយសារការគោរពអញ្ចឹងដែរមានជាហោហែមកអញ្ចឹងអញ្ចឹងរឿងរ៉ាវបនភ្ជុំបិណ្ឌនេះមានច្រើនញោមញាតថ្លាថ្លែងសម្ដែងមិនអស់ទេទុកប្រគុណម្ចាស់ស្អែកខាន់ស្អែកសម្ដែងញោមញាតនឹងបានស្ដាប់ទៀតខ្ញុំកណាអាត្មាភាពសម្ដែងមកប៉ុណ្ណេះសូមប្រគេនបុណ្យកុសលដល់អតីតបច្ចៅអធិការវត្តប្រសង់គ្រប់ព្រះអង្គឲ្យបានទទួលលទ្ធអំណញ្ញផលក្នុងកម្មវិធីបុណ្យនេះរីឯញាតិកាសាលោហិតរបស់ញោមញាតទាំងអស់ជាម្ចាស់ទានប្រធានបុណ្យមេត្តាបិតាដូនតាមាកងចឹកចែសោហៀទាអ៊ីពេកៅកងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទូចទួតតាលាយលានាំគ្នាមកក្នុងទីនេះទទួលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាបើមិនដឹងទេសូមប្តឹងដល់ទេពតាទសប រមីវត្ថុស័ក្តិសិទ្ធិមានរិទ្ធនៅក្នុងវត្តសារាវ័នដេកជោព្រះអង្គដងកើជំទាវតីលោកយាយម៉ៅលោកតាបចៅភ្នំផ្ដិលពេជ្រនិលពពកវិលពពាលខែចែចង់អង្គបរិយអង្គពោអង្គពៀនអង្គពាន់ពោបរិយព្រៃវាពហិសួរតបោខ្មៅកបៅជ្រុំថ្មបីដុំភ្នំត្បែងមានជ័យបារមីរកាកោងលវាទេតាកហេតលេ4មុខបារមីព្រះអង្គវត្តបទុមមតីចេតី8ទិសព្រះអង្គសកាលិញជីដូនពេញជួយហៅអញ្ជើញអស់ញាតិកាសាលហិតនឹងឲ្យមកទទួលកុសលផលបុណ្យនឹងសោយសម្បត្តិទឹកតាមប្រាថ្នាហើយទេវតាទាំងឡាយក៏អនុមោទនាបុណ្យញោមញាតិទាំងឡាយបានទទួលហើយនឹងឲ្យពរឲ្យជ័យសិរីមង្គលដល់ប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គនិងញោមញាតិពុទ្ធបរិស័ទឲ្យជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសពបរោះកុំឲ្យពង្វេងកំណើតទៅនរកប្រែតបេរិឆានអសុរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វិនខ្វងថ្លង់កពីការពិរាទៀតឡើយរីឯអ្នកមកជួយចូលចាប់មគ្គផលជួយខ្វល់ជួយខ្វាយជួយតបជួយតែងជួយខ្នះជួយខ្នែងជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេងចិត្តបន្លែផ្លែឈើជួយដាំជួយស្លជួយស្លុកបងប្រហុកបងអំបិលបងប៊ីចេងទាំងចាស់ទាំងក្មេងជាវិយាវិជ្ជៈអ្នកខ្វល់ខ្វាយរត់តុកបំរើភ្ញៀវបំរើប្រសង់ក្នុងកម្មវិធីបុណ្យនឹងសូមទេវតាថែអាសាការពារអ្នកទាំងអស់គ្នាធ្វើដំណើរផ្លូវគោកកុំឲ្យគ្រោះថ្នាក់ចរាចរណ៍កលាប់ភ្លូកធ្វើដំណើរផ្លូវទូកកុំឲ្យលងកុំឲ្យលិចរកបានតិចកលិចបានច្រើនមាសពេជ្រកែកងពិទូសូរកាន់ដីធ្លីស្រែចម្ការអាហារនំចំណីកុំឲ្យស្គាល់ក្រលំបាកតោកយៈវេទនាអ្វីឡើយអ្នកជួយរៀបចំតាំងពីអាចារ្យរៀបចំទានធូបបាយសីបរិយមលូស្លាសការៈបូជាព្រមទាំងអ្នកចូលចាប់មគ្គផលនឹងក្តីរៀបចំសន្តិសុខសន្តាប់ធ្នាប់អ្នកតុកការអ្នករោងការអ្នកអាចារ្យអ្នកធុងបាសអ្នកថតរូបអ្នកថតវីដេអូអ្នកមេក្រូអ្នកកាមេរ៉ាតន្ត្រីពិនពិតអានិតកងស្គរត្រចបៃខ្មោះខឹមអ្នកដេញអ្នកដំប្រគុំផ្លុំកោតអ្នកមានយានជំនិះជាចំនួនជួនចំណេញមានតាំងពីលម៉កកង់ម៉ូតូសក្លោឡង់វិតាសាវ៉ាស៊ុយស៊ូគីកាមរីតូយតាលិចស៊ីយានជំនិះអាហារមើអាស្ដេះមុខយៈដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់ចូលរួមមកក្នុងកម្មវិធីបុណ្យកាន់បិណ្ឌនេះសូមទេវតាពិតពិលរមិលមើលថែរក្សាការពារអ្នកទាំងអស់គ្នានឹងឲ្យជួបតែសុខជួបតែរឿងជោគជ័យសត្រូវមកពីមុខឲ្យរលងសត្រូវមកពីក្នុងសូមរសាយសត្រូវប៉ុនប៉ងចង់មើងងាយคล้ายមកជាមិត្តប្រាថ្នារបស់ណានៅឆ្ងាយคล้ายមកចិត្តរបស់ណាមិនបានជាគិតទេស្រាប់តែកើតឡើងឯងសុំតាមចិត្តស្រឡាញ់មានតម្រេះដូចនាងអមរាឲ្យមានបញ្ញាដូចព្រះមហោសថមានរិទ្ធមោះមុតដូចព្រះមហាមោគលានសម្បត្តិធនធានដោយអនាថបណ្ឌកសេដ្ឋីអាយុ120ដូចជានាងវិសាខាប្រាថ្នាយ៉ាងណាឲ្យសម្រេចដោយគោលបំណងសូមប្រគុណជាអង្គម្ចាស់ញោមញាតិទាំងអស់ជាពិសេសព្រះចៅអធិការវត្តប្រគ្រូសូត្រស្ដាំប្រគ្រូសូត្រឆ្វេងប្រសង់គ្រប់ព្រះអង្គបានបជនមាតិខាយុវែងយឺនយូរកុំឲ្យមានជំងឺសូមបិណ្ឌបាតញោមញាតិចុងក្រោយម្ដងទៀតសូមឲ្យលាក់ជំងឺចោលនៅនេះឲ្យអស់កុំយកទៅផ្ទះអីបើឲ្យបានអាយុនឹងសុទ្ធតែជាង100ហើយកុំឲ្យវិញវាន់ដូចសេចក្តីប្រាថ្នាការថ្លាថ្លែងសម្ដែងប៉ុណ្ណេះស្លេះប៉ុណ្ណឹងចប់សេចក្តីនៃវិជ្ជាថាអីវាង